បាទខ្ញុំបាទសូមស្វាគមន៍អ្នកនរអគ្នានៅក្នុងបណ្ដាញសង្គម YouTube បាទជាពិសេសគឺមិត្តភ័ក្ដិអរគ្នាដែលចូលចិត្តទស្សនាក៏ដូចជាស្ដាប់វីដេអូនៅក្នុង TV Car Technology ថ្ងៃនេះ TV បាទ Car Technology បានបង្កើតវីដេអូមួយបាទដែលបង្ហាញអំពីតម្លៃរថយន្ត Pick up បាទ Mazda វិញម្ដងបាទគឺតកតទៅនឹងតម្លៃហើយនឹងធ្វើការអាប់ដេតផងដែរបាទតកតទៅនឹងរថយន្ត Mazda Pick up បាទMazda Pickup ចំនួន3 model បាទចំនួន4 model បាទ4 model ខុសៗគ្នាបាទដូច្នេះគឺខ្ញុំតម្រូវទៅតាមសំណពររបស់ប្រិយមិត្តទូទស្សនិកជនគឺថាយើងខ្ញុំអ្វីដែលខ្ញុំធ្វើវីដេអូតាក់ទងទៅនឹងតម្លៃរថយន្តបាទចែកចម្លែកទៅតាមតម្លៃរថយន្តគឺថាបងប្អូនយើងមានការចូលចិត្តវីយូទស្សនាច្រើនណាអរគុណចំពោះមិត្តភក្តិអរគុណផងដែរដែលបានយកចិត្តទុកដាក់តាមដានស្ដាប់ទីទស្សនាវីដេអូតាក់ទងទៅនឹងតម្លៃរថយន្តនេះផងដែរបាទបាទអូខេអញ្ចឹងមុននឹងខ្ញុំបាទធ្វើការជម្រាបជូនតាក់ទងទៅនឹងតម្លៃរវាងបាទរវាងរថយន្ត Mazda ទាំង4 model នេះបាទខ្ញុំបាទក៏សូមធ្វើការអនុញ្ញាតបាទថ្លែងអំណរគុណចំពោះអ្នកទាំងអស់គ្នាដែលបានចុច Subscribe ចុច Like ចុច Share ហើយនិង Comment បាទវីដេអូផងដែរបាទហើយខ្ញុំជឿជាក់ថាអ្នកទាំងអស់គ្នាបាននៅតែបន្តគាំទ្រទស្សនាវីដេអូនៅក្នុង TV Car Technology ជាបន្តទៅទៀតបាទបាទគ្នាអ្នកទាំងអស់គ្នាធ្វើការគាំទ្រទស្សនាទេគឺខ្ញុំបាទបាទมันមានវត្តមាននៅក្នុងបណ្ដាញសង្គមដ៏ធំនេះឡើយបាទអូខេឥឡូវនេះជាកិច្ចបន្តសូមអញ្ជើញអ្នកទាំងអស់គ្នារីករាយទស្សនាបាទជាមួយនឹងរូបភាពរវាងរបស់រថយន្ត Mazda ទាំង4 model នេះអមទៅដោយតម្លៃផងដែរហើយចំពោះតម្លៃខ្ញុំនឹងធ្វើការដាក់នៅក្នុង My Description ខាងក្រោមវីដេអូហើយក៏ខ្ញុំធ្វើការលោតជាអសនៅលើវីដេអូនេះផងដែរបាទចានេះគឺដូចក្នុងរូបនេះគឺជាប្រភេទរថយន្ត Mazda Pickup យើងដឹងហើយបច្ចុប្បន្ននេះប្រភេទរថយន្ត Pickup គឺជាប្រភេទរថយន្តមួយដ៏ពេញនិយមនៅក្នុងប្រទេសជាតិកម្ពុជាបាទមិនថាប្រទេសជាតិកម្ពុជាទេសូម្បីតែប្រទេសជឿនលឿនមួយចំនួនដូចជាថារដ្ឋអាមេរិកនៅថៃក៏គេមានការពេញនិយមដែរបាទចំពោះរថយន្តប្រភេទ Pickup នេះបាទអញ្ចឹងនេះគឺជាប្រភេទរថយន្ត Pickup របស់ Mazda បាទហើយនេះគឺជាផ្នែកខាងក្នុងរបស់រថយន្តនេះបាទយើងឃើញថាមានការឌីហ្សាញល្អអត់ខ្ចោះមែនទែនតែម្ដងបាទហើយលោកស្រីនាងកញ្ញាជាទីគោរពនិងជាទីមេត្រីបន្តិចទៀតខ្ញុំធ្វើការជម្រាបជូននៅតម្លៃរថយន្តនេះតែម្ដងទាំង4 model នេះបាទនេះគឺជារថយន្ត Mazda នេះគឺជា screen បាទនេះគឺជាមុខងារផ្សេងផ្សេងដែលវាជាទៅលើប្រព័ន្ធសិលជាប្រព័ន្ធ audio បាទនឹងមានប្រព័ន្ធមុខងារនេះគឺប្រព័ន្ធមុខងារសិលជាបាទសិលជាផងដែរនឹងមាន function ផ្សេងផ្សេងទៀតនៅក្នុងរថយន្ត Mazda នេះផងដែរបាទបាទនេះគឺពណ៌សណាពណ៌សចឹងសម្រាប់អស់លោកស្រីនាងកញ្ញាដែលកំពុងតែចង់រកទិញរថយន្តថ្មីប្រភេទ pick up យកមកប្រើប្រាស់លោកអ្នកគួរតែជ្រើសរើសរថយន្ត Mazda នេះវាល្អម្យ៉ាងដែរណាប្រភេទ pick up នេះប៉ុន្តែការប្រើប្រាស់គឺអាស្រ័យលើបងប្អូនអ្នកគ្នាទេណាបាទមិនដឹងជាគុណភាពឬវាទៅជាយ៉ាងណាយ៉ាងណីទេណាបាទចឹងអ្នកវាអាស្រ័យលើការប្រើប្រាស់អ្នកគ្នាទេណាបាទអូខេអញ្ចឹងឥឡូវនេះខ្ញុំជម្រាបជូនតកតតម្លៃតែម្ដងទៅណាបាទកុំឲ្យតប៉ែយូរពេកបាទការរៀបរាប់ច្រើនវាធ្វើឲ្យតប៉ែបាទប៉ះពាល់ដល់អារម្មណ៍របស់ប្រិយមិត្តផងដែរពីព្រោះគាត់ថានៅនិយាយយូរម៉េះបាទអូខេចំពោះដូចកម្លៃក្នុងរូបនេះអញ្ចឹងគឺ New Mazda BT 50ឆ្នាំ2020បាទរថយន្តសេរីថ្មីលេខអូតូម៉ាស៊ីនធំ 3.2L ណាហើយប្រើប្រាស់ប្រព័ន្ធ Capita បាទអញ្ចឹងតម្លៃគឺត្រឹមតែ 36,000 តែប៉ុណ្ណោះបាទ 86,000 តែប៉ុណ្ណោះគឺជាលោកខេមរៈសេរីមុនបាទដែលជា Idol របស់លោកគេផងដែរហើយគាត់ឥឡូវនេះគឺបានត្រូវក្រុមហ៊ុន Mazda ហ្នឹងឲ្យហៅគាត់បាទមកសອບផ្សាយពាណិជ្ជកម្មឬក៏មានអ្វីៗផ្សេងទៀតបាទដែលជាលក្ខខណ្ឌរបស់ក្រុមហ៊ុនបាទចឹងនេះគឺជារថយន្ត Mazda មានថាម៉ាស៊ីនធំបាទម៉ាស៊ីនធំគឺ2020បាទ BT50 គឺម៉ាស៊ីន 3.2L បាទ 3.2L បាទចឹងតម្លៃគឺ 36,000 បាទ 36,000
โอเคแล้วยังมือบต่อติดนั่นจะต้นต่อไลค์คือโปรโมชั่นพิเศษที่บ่าจังโปรโมชั่นพิเศษคือจำพวกรถยนต์มาสด้าแต่ต้นมาสด้าบีทีห้าสิบมาสันปีจุดปีอัลเวนคือประเภทอัมทีบ่ายชั่นนำปีปอนด์เพย์คือต่อไลค์คือใบมือต่อลาบ่าใบมือต่อลาบ่าจังบ่าใบมือต่อลาบางคนนะบ่าจังจำพวกประเภทมาสด้าบีทีห้าสิบมาสันปีจุดปีอัลโอเคแล้วยังบ่ต่อទៀតគឺមិញគឺយើងដល់តម្លៃ Mazda BT 52.2L បាទ MT ឆ្នាំ2020គឺតម្លៃ 30,000 ដុល្លារចំណែកឯ Mazda BT 50បាទម៉ាស៊ីន 3.2L ម៉ាស៊ីនធំប្រភេទ Automatic បាទ Automatic បាទអញ្ចឹង AT នេះគឺប្រភេទ Public Automatic បាទឆ្នាំ2020តម្លៃគឺ 36,000 បាទចឹងអាម៉ាស៊ីន BT សិន 2.2L ហ្នឹងគឺប្រភេទ MT គឺប្រព័ន្ធតបលេខដៃមានប្រព័ន្ធលេខដៃបាទ 30,000 ទេណាឥឡូវនេះយើងចូលទៅដល់មួយទៀតគឺតកតងទៅនឹង Mazda BT 50ម៉ាស៊ីន 2.2L ដែរប៉ុន្តែប្រភេទលេខអូតូណាអូតូ Thunder ឆ្នាំ2020គឺ 36,000 ដែរបាទអញ្ចឹងម៉ាស៊ីន 2.2 ដែរបាទអញ្ចឹងតម្លៃវាស្មើនឹងម៉ាស៊ីន 3.2L ដែរណាបាទម៉ាស៊ីន 3.2L ដែរបាទអញ្ចឹងពីរហ្នឹងគឺប្រហាក់ប្រហែលគ្នាបាទ Mazda BT 50 3.2L Auto 2020 36,000 បាទ Mazda BT 50ម៉ាស៊ីន 2.2L បាទ AT Thunder ឆ្នាំ2020ក៏36,000ដែរអញ្ចឹងពីរនេះគឺលោកអ្នកជ្រើសរើសតម្លៃមួយណាក៏បានដែរណាតម្លៃមួយណាក៏បានដែរអូខេហើយចំពោះ Mazdaមួយទៀតគឺ BT 50ម៉ាស៊ីន 3.2L ដែរប៉ុន្តែបាទប្រភេទម៉ាស៊ីនប្រអប់លេខអូតូដែរគឺ Thunder ដែរឆ្នាំ2020ដែរគឺថ្លៃជាងគេបាទគឺតម្លៃរហូតដល់ 41,000 បាទ 41,000 ណាបាទអញ្ចឹងមាន2មាន2គឺប្រភេទមួយទៀតគឺម៉ាស៊ីន 3.2L BT ម៉ាស៊ីន 3.2L ដូចនេះប្រភេទ AT នេះឆ្នាំ2020នេះតែ 36,000 ឯងមួយទៀតគឺ BT 50ដូចគ្នា 3.2L ដូចគ្នាពីលេខអូតូដូចគ្នាប៉ុន្តែ Thunder បាទ Thunder ឆ្នាំ2020គឺមានតម្លៃរហូតដល់ទៅ 41,000 បាទ 41,000 ឯណោះបាទចឹងនេះគឺជាតម្លៃត្រួសត្រាសខ្លះខ្លះបាទតកតងទៅនឹងរថយន្ត Mazda ប្រភេទ Pickup 4 model គឺមានប្រភេទលេខដៃនិងលេខអូតូដែលខ្ញុំបានជម្រាបជូនដើម្បីមិញហ្នឹងហើយបើសិនជាមានការខុសឆ្គងកន្លែងណាមួយនោះសូមមេត្តាអធិស្ឋានហើយជាពិសេសនោះខ្ញុំចង់បញ្ជាក់ប្រាប់បងប្អូនណាបើសិនបើលោកអ្នកបាទចង់សាកសួរព័ត៌មានលម្អិតសូមអញ្ជើញលោកអ្នកបាទទំនាក់ទំនងតាមលេខទូរស័ព្ទរបស់ក្រុមហ៊ុន Mazda គឺមានលេខ095 63ដើមបាទសូមទោស6063ដើម012ឬប្រអប់សាបាទហើយតម្លៃគឺ discount មានត្រឹមតែ 10% ទៅ 50% បាទនៃតម្លៃរថយន្តបាទអាចរំលោះគ្រប់ខែក្រុងនេះចំពោះបងរំលោះបាទ 10% ដល់ 50% មែន discount នេះគឺសម្រាប់អ្នកបងរំលោះណាបាទអ្នកបងរំលោះហ្នឹងគឺអាចបង 10% ទៅ 50% មុនណាបាទចាំងាយស្រួលបាទហើយមួយយ៉ាងទៀតហ្នឹងគឺខ្ញុំចង់បញ្ជាក់ប្រាប់អ្នកនរគ្នាតែប្រសិនបើអ្នកនរគ្នាកាន់ឲ្យកាន់តែច្បាស់មែនទែនអ្នកទាំងអស់គ្នាអាចទៅកន្លែង showroom របស់ទីតាំងក្រុមហ៊ុន Mazda ផ្ទាល់ដើម្បីទៅបើមើលរថយន្តផ្ទាល់ដល់កន្លែងតែម្ដងហើយអ្វីដែលសំខាន់នោះគឺសូមឲ្យលោកអ្នកធ្វើការបើកបោសាកល្បងរថយន្តនេះតែម្ដងបាទដើម្បីឲ្យដឹងអំពីគុណភាពតកតងទៅនឹងផាសុខភាពបាទកម្រិតណាផងដែរហើយនៅមុខវាផ្សេងទៀតត្រូវបានប្រើប្រាស់ផងដែរអូខេនេះគឺជាបាទសំណើឬក៏ recommend របស់ខ្ញុំហើយអញ្ចឹងអស់ហើយវីដេអូនេះគឺចប់តែប៉ុណ្ណឹងហើយតម្លៃចំពោះតម្លៃរថយន្តដែលខ្ញុំបានជម្រាបជូននោះគឺខ្ញុំបាទនឹងដាក់នៅក្នុង description បាទ description របស់ខាងក្រៅវីដេអូបាទវីដេអូផងដែរបាទហើយលេខទូរស័ព្ទផងដែរបាទអញ្ចឹងមុននឹងបញ្ចប់នៅវីដេអូនេះគឺឆ្លៀតឱកាសនេះផងដែរគឺខ្ញុំជូនពរឲ្យអ្នកទាំងអស់គ្នាបាទជួបប្រទេសតែសេចក្តីសុខសេចក្តីសំណាងជាពិសេសគឺក្នុងឱកាសបុណ្យចូលឆ្នាំចិននេះបាទនៅខាងមុខនេះថ្ងៃទី25ខែមករាឆ្នាំ2020ខាងមុខនេះឲ្យអ្នកទាំងអស់គ្នាធ្វើដំណើរកំសាន្តបាទឲ្យជួបប្រទេសតែសុខមាន
bà sầm nàng ló miên sầm bát thập mà cột tì còn lại hay complete rồi tàu nè bọc na môn đường phư tàu nè bọc na lục nè cù tài vô lục dùn bọc lục nè nâng tàu phư ca ắt rút bình tân ban tầm trâu để tàu bọc quan lương bọc quan sinh bà bọc quan trường cao quan sinh chết và chân lâu tay và màn ngay tí tí chân có mọi tập đòi pi đào lý màn màn vô lục dùn tàu bình tân chân lục nè cù tài triêm chỉ muốn và cứ tha vô lục dùn bọc lục nè nâng tàu thưa các tu viện đất đã to tận một phần mà xin một phần trường cao một phần mà sân nhà che mang một phần lưới cái đào mà thêm mấy ở những tri mà hơi sạch làm bay đá lên thì mẹ bồn cả cả bồn trôi làm chân mà làm chân làm Việt Nam khoảng một nắng được ngày thì phải làm nắng cho phố ba bồn chân cứ quạt chụp trà nữa mà chụp đồ đào đẹp lắm bảy ngày mà khác là khai chẳng hạn đó và làm mặt khai chúng ta bài tam sai để lưu thôn thiên rồi cái chân tàu bà ok chân hay roa pê thua đồng nai cứ tha tàu tài cục bạc ra cho bà mẹ bạc bọt dân chân là chi nông đọc dân cái đói và tàu tài biệt quay xe của bạn sẽ bắt phía bàn tầm tàu hay bởi dân chim tô với người ta tàu tài biệt mũ sẽ bắt phía mình cái chọn miền ai tầm tàu hôm nay hay cho người ta bạc bó đời miền phía dân là chia sẻ bà cùng bạc bó xong người ta cùng bà phía xa cương sở văn bà sở văn xong còn bạc bò thì thuộc từ hai cục nạ đó luôn dương đó là bọc dương trông tiền thôi đồng nai thì mua dương bằng này bà xong mà con chán trong phố ca tạm đán bà tết xa nà bị đổ lý tăng khi đàm là chọc bà cả nạ phía đích nhóm bà xong dương lưu xong mà con hay chúc miên là bị đổ và cả cơ hội tiền.